Hello everyone, see you again in this video. So today I'm gonna talk about a few common mistakes that most of English learners use it in the wrong way. Okay, chẳng ngày nay nhung nâng mì dây bị cầm hộp cơm pi bảy đại nè riêng về sang lấy tràn tại pra ban trầm trời tiếng nơi không can giấy tiếng nơi không cao sổ sẻ ở pi đâu cứ tha bom ôn nè riêng về sang lấy chết đăng bị áp này rồi bỏ vía có phần tái cao sổ sẻ tới vì ai lọt pi môi nó cứ đẹp tơn từ nâng cao pra pi even though even though nó càng là thằng đào pro vô nhé đào pro vô cái này dùng pra pi even though mai dưới bên đây thà tua bày chia dạng na có đói phân tải thế thì sao mai dưới vậy chẳng sắp tới dưới tới từ say chia về sang lấy máu thà even though he is poor but I still love him hay chẳng này nhé tụi bay chỉ quạt cro cả đó phần đây nhưng nơi tại sao anh còn thế chắc không học trường mà quát cứ cả lạnh tra bạc một ngày tàn tất bạc nước về cho tiêm chỉ mùi nên bị thầy ban đầu nên thì vía học trong mặt trời từ xe tiệt tệ ở đây như mơ cũng đã hỏi chuyện đánh even though I am poor nè cái này pra even though máu bộ subject bộ verb máu từ miến sẽ nhà cầm mà hết anh dương châu clause môi tiền even though I am poor I still try to study họ còn mà đang dân tất tụi bay chỉ nhom cro cả đời tái nhom chia nấu ta chia viên sắc xa riêng sầu chẳng biết nè cứ chiaประโยคได้clear điประโยคนี้คือchiaประโยคได้ត្រឹមត្រូវប៉ុន្តែដែលខ្ញុំលើកឡើងថាកំហុសកើនោះគឺថាពេលដែលគាត់សរសេរបែបនេះហើយសពតែគាត់មកដាក់អីគេមកដាក់បាត់កន្លែងនេះមួយទៀតអញ្ចឹងអត់ត្រូវទេណាកាលណា even though ប្រើនៅខាងដើមចេះហើយវាអត់មានប្រើបាត់មកទៀតទេបើប្រើបាត់មកទៀតគឺខុសណាខុសតាមក្បួនខ្នាតរបស់គេ even though I am poor I still try to study ទោះបីជាខ្ញុំក្រក៏ដោយខ្ញុំនៅតែព្យាយាមសិក្សារៀនសូត្រប្រយោគនេះយើងអាចសរសេរត្រឡប់មកវិញទេថា I still try to study even though I am poor ណាអានេះយើងដោអានេះតែជាអក្សរតូចវិញមកណាយើងអាចសរសេរយ៉ាងបាន I still try to study even though tại vì so tàu về even though I am poor ប៉ុន្តែដែលគេសរសេរត្រឡប់បែបនេះគឺយើងអត់មានន័យបកប្រែថាបាត់អីទៀតទេខ្ញុំនៅតែព្យាយាមសិក្សារៀនសូត្រទោះបីជាខ្ញុំក្រក៏ដោយប៉ុន្តែសរសេរបែបនេះក្នុងភាសាជាតិរបស់យើងគឺមានពាក្យបាត់នៅកន្លែងនេះប៉ុន្តែអង់គ្លេសកុំសរសេរបាត់មកសរសេរបាត់មកខុសកាលណាវានៅខាងដើមចេះអូខេរបៀបសរសេរមានពីរបែបហ្នឹងបើសរសេរ even though នៅខាងដើមត្រូវមានសញ្ញា comma នៅពេលដែលយើងសរសេរ even though នៅ clause បន្ទាប់យើងលុបបំបត្តិសញ្ញា comma ចោលហើយប្រើអក្សរតូចអូខេនឹងគឺជាអ្វីដែលខ្ញុំចង់លើកឡើងចំណុចទី1ចំណុចទី2គឺតាក់ទងនឹងពាក្យថាខ្ញុំមានអាយុ2ឆ្នាំគាត់តែនិយាយថា I have 2 years old ណាអត់អាចនិយាយចឹងទេគេអត់និយាយថា I have 2 years បានទេគឺអត់ត្រឹមត្រូវទេណាយើងនិយាយថា I am 2 years old right I am 2 years old ខ្ញុំអាយុ2ឆ្នាំខ្ញុំមានអាយុ2ឆ្នាំ ហើយយើងអាចនិយាយថា I am 2 years បានដែរកាលណាដាក់ 2 ដាក់ចំនួនលេខហ្នឹងហើយ
ត្រូវតែមាន year old ចឹងមកប៉ុន្តែបើសិនជាយើងដាក់ត្រឹម like មកលុបបំបត្តិ year old ចោលត្រូវវិញតោះនេះចឹងអានេះអត់ត្រូវទេឥឡូវដល់ពេលអានេះគឺប្រយោគដែលត្រឹមត្រូវប្រយោគដែលត្រឹមត្រូវមួយទៀតគឺយើងនិយាយថាម៉េច I am 2ប៉ុណ្ណឹងមកបានតែតើដាក់ថា I am 2 years អត់ត្រូវទេណាអូខេចឹងប្រយោគនេះគឺត្រឹមត្រូវចឹងវីដេអូនេះខ្ញុំនិយាយតែចំណុចប៉ុណ្្នឹងទេតែជាកំហុសឆ្គងទាក់ទងទៅនឹងការប្រើប្រាស់ហើយយើងគិតថាវាជាចំណុចតូចតាចប៉ុន្តែបើសិនជាយើងមិនបានប្រុងប្រយ័ត្នបញ្កប់ជាយើងសរសេរផ្លាត់ស្នៀហើយចឹងភាសាអន្តរជាតិភាសាដែលមិនមែនជាភាសាដើមកំណើតរបស់យើងទៅស្គាល់ពី rule របស់វាអីដើម្បីសរសេរបានត្រឹមត្រូវហើយភាសាជាតិរបស់យើងគឺយើងត្រូវរៀនពីគួនច្បាប់ឲ្យបានច្បាស់លាស់ដែរមិនមានន័យថាទៅរៀនតែភាសាខ្មែរភាសាអង់គ្លេសហើយកុំភ្លេចភាសាជាតិរបស់យើងទេការសរសេរពាក្យពេចន៍អីក៏ត្រូវប្រុងប្រយ័ត្នដែរណាព្រោះវាសំខាន់ណាស់សម្រាប់ទំនាក់ទំនងសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃក៏ដូចជាការប្រើប្រាស់នៅក្នុងផ្លូវការផ្សេងៗណាបើយើងចេះតែភាសាគេហើយមិនចេះភាសាជាតិរបស់ខ្លួនឯងវាមិនមែនជារឿងត្រឹមត្រូវទេពីព្រោះពេលដែលយើងរៀនបកកែភាសាជាតិផ្សេងតើតែយើងបកកែភាសារបស់យើងដែរណាអញ្ចឹងកុំភ្លេចទៅរៀនទាំងអស់អូខេព្រោះការដាំការសិក្សារៀនសូត្រនេះវាប្រើពេលយូរក៏ពិតមែនប៉ុន្តែវាឲ្យផលមកដល់អ្នករៀនវិញហើយនឹងលទ្ធផលជះទៅក្នុងសង្គមវិញដើម្បីជួយយឹតយោងប្រទេសជាតិក្រុមគ្រួសាររបស់ខ្លួនដើម្បីឲ្យមានភាពរីកចម្រើននិងភាពរុងរឿងណាអញ្ចឹងវីដេអូហ្នឹងសូមបញ្ចប់ត្រឹមប៉ុណ្ណឹងហើយបងប្អូនបើសិនជាចង់សិក្សាភាសាអង់គ្លេសបងប្អូនអាចចូលទៅ subscribe channel ហ្នឹងបងប្អូនអាចរៀនមេរៀនផ្សេងនៅក្នុងហ្នឹងខ្ញុំនឹងខិតខំផលិតវីដេអូមេរៀនឲ្យបានច្រើនដើម្បីឲ្យសិស្សានុសិស្សទាំងអស់សិក្សាដោយឥតបង់ថ្លៃទេឲ្យតែយើងមានពេលវេលាគ្រប់គ្រាន់សម្រាប់មើលវីដេអូ Okay, so I don't want to talk more. Just finish this video. Thank you very much. See you in the next video.